យើងពិតជាអរគុណព្រះអង្គសម្រាប់ពេលវេលាដែលយើងជួបជុំគ្នាដើម្បីសិក្សាព្រះបន្ទូលរបស់ព្រះអង្គពីព្រោះព្រះបន្ទូលរបស់ព្រះអង្គគឺសំខាន់សម្រាប់ជីវិតរបស់យើងផ្ទាល់ប្រសិនណាជាយើងរស់គ្មានព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងពិតជាអត់ដឹងថាយើងត្រូវទៅណានោះទេដូច្នេះសំខាន់បំផុតយើងត្រូវស្វែងយល់អំពីព្រះបន្ទូលរបស់ព្រះអង្គដូចនៅព្រះហើយព្រះបន្ទូលរបស់ព្រះអង្គពេលដែលព្រះអង្គបានចែងហើយព្រះបន្ទូលនោះនឹងកើតមានឡើងដូចជាមាននៅក្នុងសភៅអេសាយបើលោកអ្នកនៅក្នុងសភៅអេសាយចំពោះទី55ខទី11បានចែងថាព្រះបន្ទូលដែលចេញពីមាត់របស់យើងគឺចេញពីមាត់របស់ព្រះជាម្ចាស់ទៅហើយវានឹងមិនត្រឡប់មករកព្រះអង្គវិញនោះទេលុះណាតែវាបានសម្រេចតាមបំណងព្រះតីរបស់ព្រះនឹងធ្វើកិច្ចការដែលព្រះជាម្ចាស់បញ្ជាឲ្យធ្វើដូច្នេះព្រះបន្ទូលរបស់ព្រះអង្គពេលដែលចេញទៅហើយមិនត្រឡប់មកវិញទេព្រះបន្ទូលរបស់ព្រះអង្គមានគោលប្រហាតីរបស់ព្រះនៅក្នុងនោះមានសកម្មភាពដែលនៅក្នុងនោះឯងពេលណាដែលលោកអ្នកសិក្សាព្រះបន្ទូលរបស់ព្រះអង្គគួរតែស្វែងយល់អំពីគោលប្រហាតីរបស់ព្រះនិងសកម្មភាពដែលព្រះអង្គចង់ធ្វើនៅក្នុងព្រះបន្ទូលនោះឯងគំគ្រាន់តែអានហើយបញ្ចប់វាទៅប៉ុន្តែឲ្យព្រះបន្ទូលនោះបានសម្រេចនៅក្នុងជីវិតរបស់លោកអ្នកម្នាក់ម្នាក់ដូច្នេះព្រះបន្ទូលនឹងបង្កើតផលនៅក្នុងជីវិតរបស់លោកអ្នកហើយធ្វើឲ្យលោកអ្នកបានអាចស្គាល់ច្បាស់នៅអ្វីដែលព្រះជាម្ចាស់ចង់មាននៅក្នុងព្រះបន្ទូលរបស់ព្រះអង្គព្រះបន្ទូលរបស់ព្រះអង្គមិនមែនជាព្រះបន្ទូលដែលស្អុយនោះទេដែលធ្លាក់ទៅហើយហើយវាស្លាប់ហើយវាអត់មានបង្កើតផលនោះទេព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលដែលមានជីវិតដូច្នេះពេលដែលវាធ្លាក់ចូលទៅក្នុងចិត្តរបស់អ្នកហើយវានឹងបង្កើតផលនៅក្នុងជីវិតរបស់អ្នកថ្ងៃនេះយើងសិក្សាអំពីព្រះបន្ទូលដែលត្រួតត្រងជីវិតតើព្រះបន្ទូលដែលត្រួតត្រងជីវិតរបស់លោកអ្នករបៀបម៉េចបើយើងមើលនៅក្នុងសភៅទុតិយកថាចំពុកទី8ខទី3លោកអ្នកអាចតាមជាមួយខ្ញុំណាព្រះអង្គបានឲ្យអ្នកជួបទុក្ខលំបាកនឹងការអត់ឃ្លានព្រះអង្គប្រទៀននំម៉ាណាឲ្យអ្នកបរិភោគគឺជាអាហារដែលអ្នកនិងដូនតារបស់អ្នកពុំធ្លាប់ស្គាល់ធ្វើដូច្នេះព្រះអង្គប្រៀនប្រដៅអ្នកឲ្យអ្នកដឹងថាមនុស្សមិនមែនរស់ដោយសារអាហារប៉ុណ្ណោះទេតែមនុស្សរស់ដោយសារព្រះបន្ទូលទាំងប៉ុន្មានដែលចេញមកពីព្រះឱរបស់ព្រះអង្គម្ចាស់ដូច្នេះនៅក្នុងបទពីថាមនុស្សមិនមែនរស់ដោយសារតែអាហារប៉ុណ្ណោះទេតែរស់ដោយសារតែគ្រប់ទាំងព្រះបន្ទូលដែលចេញមកពីព្រះឱរបស់ព្រះជាម្ចាស់ដែរពេលដែលខ្ញុំជឿព្រះអង្គដំបូងគឺតាមរយៈព្រះបន្ទូលនេះឯងប៉ុន្តែនៅក្នុងសភៅម៉ាថាយចំពុកទី4ខទី4ហើយព្រះបន្ទូលនោះបានផ្លាស់ប្ដូរជីវិតរបស់ខ្ញុំពីព្រោះពេលដែលខ្ញុំសិក្សាខ្ញុំចូលចិត្តគិតអំពីនឹងឯងហេតុអីបានជាព្រះបន្ទូលមិនហេតុអីបានជាមនុស្សមិនអាចរស់តែដោយសារអាហារប៉ុណ្ណោះឯងយើងមើលអំពីជនជាតិអ៊ីស្រាអែលពេលដែលគេចាក់ចេញពីស្រុកអេស៊ីបមកគេមិនចាក់ចេញសម្ដៅទៅដែនដីគេចាក់ចេញសម្ដៅទៅដែនដីកណាន់ក៏ប៉ុន្តែដំណើររបស់គេបានឆ្លងកាត់នៅវាលរហោស្ថានវាលរហោស្ថានជាតំណាងនៃទុក្ខលំបាកដែលគេត្រូវជួបប្រទះពីព្រោះនៅក្នុងវាលរហោស្ថានគ្មានអ្វីទាំងអស់ដែលនៅទីនោះសូម្បីតែទឹកឬក៏រុក្ខជាតិក៏កម្រនឹងដុះនៅក្នុងវាលរហោស្ថានដែរពីព្រោះវាលរហោស្ថានសំដៅទៅលើវាលខ្សាច់ដែលហួតហែងដូច្នេះគ្មានទឹកគ្មានរុក្ខជាតិដែលដុះនៅក្នុងវាលរហោស្ថាននោះទេ
ដូច្នេះអ្នកដែលឆ្លងកាត់នៅទីនោះត្រូវដឹងប្រកាសថាពួកគេនឹងជួបទុក្ខលំបាកនៅក្នុងវិរោស្ថាននោះឯងក៏ប៉ុន្តែព្រះគម្ពីរបានចែងហេតុអីបានជាព្រះអង្គនាំជនជាតិអ៊ីស្រាអែលឆ្លងកាត់វិរោស្ថានបែបនោះឯងពីព្រោះព្រះអង្គចង់ឲ្យគេយល់អំពីទុក្ខលំបាកដែលកើតមាននៅក្នុងជីវិតរបស់គេផ្ទាល់ដើម្បីឲ្យគេអាចឆ្លងកាត់ពីទុក្ខលំបាកនោះទៅដល់កន្លែងមួយដែលគេអាចរឹងមាំនៅក្នុងជីវិតរបស់ពួកគេផ្ទាល់បើយើងមើលនៅគ្រាចុងក្រោយបំផុតនៃជនជាតិអ៊ីស្រាអែលនៃប្រទេសអ៊ីស្រាអែលយើងដឹងហើយថាប្រទេសអ៊ីស្រាអែលត្រូវបានបញ្ចប់នៅឆ្នាំ711នៃមុនគ្រិស្តសករាជគឺពេលដែលព្រះបាទអាសាគឺស្ដេចអាសើរជាស្ដេចនៃស្រុកសេរីបានចាប់យកជនជាតិអ៊ីស្រាអែលធ្វើជាទាសករពេលនោះប្រទេសអ៊ីស្រាអែលមានប្រទេសនោះមាន2គឺយូដាហើយនិងអ៊ីស្រាអែលប៉ុន្តែអ៊ីស្រាអែលបានបាត់បង់ប្រទេសនោះគឺនៅឆ្នាំ711មុនគ្រិស្តសករាជនៅតែយូដាទេណាយូដាបាត់បង់ប្រហែលជាក្រោយមកត្រូវធ្វើជាទាសករប្រហែលជាឆ្នាំ530ខ្ញុំគិតថាប្រហែលជាប៉ុណ្ណឹងគឺបាត់បង់ប្រទេសយូដាដែរដូច្នេះប្រទេសអ៊ីស្រាអែលបានបាត់បង់នៅសម័យនោះឯងស្ដេចអាសេរីចាប់ផ្ដើមចាប់ជនជាតិអ៊ីស្រាអែលធ្វើជាទាសករហើយពេលណាដែលគេចង់ដាក់ទរណកម្មទៅលើអ៊ីស្រាអែលតើគេដាក់មិនឯងគេចង់សម្លាប់គឺគេចាប់ផ្ដើមចងឆ្កាងនៅលើដីហើយយកដុំថ្មមកគោពីលើហើយដុំថ្មនោះចាប់ផ្ដើមដេញធ្ងន់ទៅនៅក្នុងជីវិតរបស់គេរហូតដល់ពួកគេមិនអាចទ្រាំបានហើយក៏ស្លាប់ទៅដូច្នេះដុំថ្មគំនូកនឹងក៏ចាប់ផ្ដើមគោនៅលើជីវិតរបស់គេដូច្នេះពាក្យដែលយើងហៅថា affliction ឬក៏ tribulation គឺជនជាតិអ៊ីស្រាអែលដឹងមកពីអត្តន័យបែបនោះឯងគឺវានឹងគោនៅលើជីវិតរបស់យើងធ្ងន់ទៅរហូតដល់យើងអត់អាចទ្រាំទ្របានហើយស្លាប់ទៅដូច្នេះយើងដឹងថាទុក្ខលំបាកដែលចាប់ដើមនឹងប៉ុន្តែនៅក្នុងសភៅនេះបានចែងយ៉ាងប្រកបថាព្រះជាម្ចាស់ទ្រង់ជាអ្នកឲ្យយើងទាំងគ្នាឆ្លងការទាំងអស់នោះឯងដើម្បីឲ្យយើងចាប់ដើមរឹងមាំពីព្រោះក្នុងគម្ពីរបានចែងថាព្រះអង្គនឹងមិនទុកយើងចោលនោះទេព្រះអង្គនឹងមិនឲ្យអ្វីការល្បងនោះហួសពីអ្វីដែលយើងអាចទ្រាំទ្របានទេពីព្រោះបើហួសយើងដាច់ខ្យល់អញ្ចឹងដូច្នេះព្រះអង្គនឹងមិនឲ្យវាហួសពីការដែលយើងអាចទ្រាំទ្របាននោះទេយើងត្រូវចាំចំណុចនេះគឺជាចំណុចសំខាន់សម្រាប់ជីវិតរបស់យើងផ្ទាល់ជួនកាលយើងមើលឃើញយើងថាតឹងណាស់ព្រះអង្គអើយតឹងណាស់បាក់តឹងណាស់យើងមើលជនជាតិអ៊ីស្រាអែលដែលជាប់នៅក្នុងប្រទេសអេស៊ីបហើយពេលដែលគេនៅក្នុងប្រទេសអេស៊ីបរយៈពេល400ឆ្នាំគេคลายទៅជាទាសកររហូតដល់ពេលមួយដែលគេមិនអាចទ្រាំទ្របានគេស្រែករកព្រះនៃឋានសួគ៌ព្រះអង្គធ្វើការអស្ចារ្យដើម្បីរំដោះគេព្រះអង្គមិនប្រើកំភ្លើងយន្តមិនប្រើកប៉ាល់ហោះមិនប្រើបរិមាណូមិនប្រើអីតែព្រះអង្គប្រើបច្ចេកស្ដារបស់ព្រះអង្គដើម្បីរំដោះជនជាតិអ៊ីស្រាអែលចេញពីអេស៊ីបនោះឯងដូច្នេះការដែលព្រះអង្គប្រើនោះពីព្រោះមនុស្សគិតពីកំភ្លើងយន្តគិតពីរថក្រោះគិតពីកប៉ាល់ហោះដើម្បីរំដោះជាតិប៉ុន្តែគេភ្លេចគិតពីបច្ចេកស្ដាររបស់ព្រះជាម្ចាស់នំម៉ាណា
គម្ពីរបានចែងថាគេទាំងដូនតាគេមិនដែលជួបប្រទេសទេប្រហែលជាយើងក៏មិនដែលជួបប្រទេសដែរដូច្នេះវាមិនដែលជួបប្រទេសនៅក្នុងជីវិតរបស់យើងពីអ្វីដែលព្រះជាម្ចាស់ធ្វើវាហួសពីនិស័យដែលមនុស្សអាចគិតដល់ព្រះអង្គធ្វើបែបនេះឯងអញ្ចឹងបានជាយើងទាំងគ្នាមានទំនុកចិត្តទៅលើព្រះអង្គពីព្រោះយើងដឹងថាជួងកាយយើងគិតអត់ដល់ទេប៉ុន្តែយើងដឹងថាព្រះអង្គធ្វើវាអាមែនកុំខ្វាន់តែធ្វើទៅតាមអ្វីដែលលោកអ្នកគិតដល់កុំខ្វាន់តែសម្រេចចិត្តតាមអ្វីដែលលោកអ្នកយល់ដឹងប៉ុន្តែសម្រេចចិត្តទៅតាមបំណងប្រហតិរបស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់លោកអ្នកទាំងអស់គ្នាដូច្នេះព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលដែលសំខាន់សម្រាប់ជីវិតរបស់យើងផ្ទាល់ដើម្បីឲ្យយើងអាចជ្រើសរើសដ៏ត្រឹមត្រូវនៅក្នុងជីវិតរបស់យើងមានផ្នែកពីរដែលយើងត្រូវធ្វើគឺការជ្រើសរើសនៅក្នុងជីវិតយើងតើអ្នកជ្រើសរើសត្រូវឬក៏អ្នកជ្រើសរើសខុសនៅក្នុងជីវិតរបស់យើងផ្ទាល់ជ្រើសរើសត្រូវគឺជ្រើសរើសស្របតាមព្រះបន្ទូលរបស់ព្រះអង្គជ្រើសរើសខុសគឺជាការជ្រើសរើសដែលមិនស្របតាមព្រះបន្ទូលរបស់ព្រះអង្គហើយផ្នែកជ្រើសរើសនោះគឺជាផ្នែករបស់លោកអ្នកផ្ទាល់មិនមែនជាផ្នែករបស់ព្រះពីព្រោះព្រះអង្គបានកើតលោកអ្នកមកហើយព្រះអង្គបានរៀបចំលោកអ្នកឲ្យលោកអ្នកមានសេរីភាពនៅក្នុងការជ្រើសរើសនៅក្នុងជីវិតរបស់លោកអ្នកផ្ទាល់ការដែលជ្រើសរើសត្រឹមត្រូវគឺមានន័យថាជ្រើសរើសតាមបំណងប្រហតិរបស់ព្រះជាម្ចាស់ហើយក្នុងព្រះបន្ទូលរបស់ព្រះអង្គមានបំណងប្រហតិរបស់ព្រះអង្គមានសកម្មភាពរបស់ព្រះអង្គនៅក្នុងនោះអញ្ចឹងមានន័យថាជ្រើសរើសតាមបំណងជ្រើសរើសតាមព្រះបន្ទូលនោះហើយដែលយើងហៅថាជ្រើសរើសតាមបំណងប្រហតិរបស់ព្រះបើយើងជ្រើសរើសខុសពីព្រះបន្ទូលគឺយើងជ្រើសរើសតាមបំណងចិត្តរបស់ខ្លួនឯងតាមអារម្មណ៍របស់ខ្លួនឯងតាមចិត្តលោភលន់របស់ខ្លួនឯងតាមអ្វីដែលខ្លួនឯងគិតដល់ដូច្នេះគឺជាការដែលជ្រើសរើសមិនតាមបំណងប្រហតិរបស់ព្រះជាម្ចាស់បើលោកអ្នកជ្រើសរើសមិនតាមបំណងប្រហតិរបស់ព្រះលោកអ្នកក៏មិនទទួលអ្វីនៅក្នុងជីវិតរបស់លោកអ្នកដែរនៅក្នុងគម្ពីរបានចែងយ៉ាងច្បាស់ថាព្រះបន្ទូលចំណុចកគឺជាពន្លឺបំភ្លឺជីវិតរបស់យើងផ្ទាល់ហេតុអីបានជាព្រះបន្ទូលបើយើងមើលនៅក្នុងសភៅទំនុកដំណកាងចំពុកទី119ខទី105បានចែងថាព្រះបន្ទូលរបស់ព្រះអង្គជាចង្កៀងបំភ្លឺចំហៀនទូបង្គំនិងជាពន្លឺបំភ្លឺផ្លូវរបស់ទូបង្គំព្រះបន្ទូលរបស់ព្រះអង្គជួនកាលយើងគិតថាព្រះបន្ទូលជាចង្កៀងបំភ្លឺចំហៀនរបស់ទូបង្គំតើព្រះបន្ទូលពិតជាចង្កៀងបំភ្លឺយើងមែនទេព្រះបន្ទូលរបស់ព្រះអង្គគឺជាចង្កៀងបំភ្លឺនៅក្នុងចម្រៅចិត្តរបស់យើងផ្ទាល់ដើម្បីឲ្យយើងជ្រើសរើសអ្វីដែលត្រឹមត្រូវនឹងដើរនិងសម្រេចចិត្តថានឹងដើរនឹងឯងចំហៀនដំបូងរបស់យើងគឺព្រះអង្គបំភ្លឺបើលោកអ្នកជឿព្រះអង្គពេលដែលលោកអ្នកសម្រេចចិត្តធ្វើអីមួយព្រះបន្ទូលនឹងរោនៅក្នុងគំនិតរបស់លោកអ្នកពឹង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 ដើម្បីបំភ្លឺលោកអ្នកថាមិនត្រឹមត្រូវទេឬក៏ត្រឹមត្រូវហើយដូច្នេះលោកអ្នកតែងតែរោនោះឯងនៅក្នុងមនសិការបស់លោកអ្នកប្រាប់លោកអ្នកថាកិច្ចការដែលលោកអ្នកកំពុងធ្វើមិនត្រឹមត្រូវទេប៉ុន្តែជួនកាលយើងទាំងអស់គ្នាយ៉ាងម៉េចយើងជំនះធ្វើយើងធ្វើទៅតាមបំណងចិត្តចង់បានបំណងចិត្តលោភលន់របស់យើងយើងធ្វើទៅតាមអារម្មណ៍របស់យើងផ្ទាល់ដូច្នេះធ្វើឲ្យយើងទាំងគ្នាសម្រេចចិត្តធ្វើអ្វីមួយដែលមិនត្រឹមត្រូវមិនស្របតាមបំណងប្រតិរបស់ព្រះជាម្ចាស់បើមនុស្សទាំងអស់អាចធ្វើត
តាមអ្វីដែលមនសិការរបស់គេប្រាប់មានន័យថាគេធ្វើយ៉ាងត្រឹមត្រូវតាមបំណងភាតីរបស់ព្រះជាម្ចាស់ហើយក៏ប៉ុន្តែការទាំងអស់នោះវាពិបាកសម្រាប់មនុស្សដោយសារតែមនុស្សរស់នៅលើលោកនេះមនុស្សមានអ្វីផ្សេងទៀតដែលគេគិតថាព្រះបន្ទូលរបស់ព្រះអង្គមិនបានចែងសម្រាប់ជីវិតរបស់ពួកគេដូច្នេះព្រះបន្ទូលរបស់ព្រះអង្គជាពន្លឺបំភ្លឺផ្លូវរបស់យើងមានន័យថាបើយើងព្រះអង្គឲ្យយើងយល់អំពីការជ្រើសរើសនៅក្នុងជីវិតរបស់យើងដើម្បីឲ្យបើយើងជ្រើសរើសត្រូវយើងនឹងមានអនាគតដ៏ល្អនៅក្នុងជីវិតរបស់យើងមែនអត់នេះគឺជាចំណុចសំខាន់បើយើងជ្រើសខុសយើងនឹងមានអនាគតមិនល្អនៅក្នុងជីវិតរបស់យើងជួនកាលគ្រូបោសាត់ខ្លះក៏ស្ដាយក្រោយឬក៏ចាប់ដើមបន្ទោសព្រះជាម្ចាស់ហេតុអីបានជាព្រះអង្គធ្វើបែបនោះឯងហេតុអីបានជាព្រះអង្គមិនគ្រប់គ្រងនៅក្នុងជីវិតរបស់ខ្ញុំបើយើងមើលអំពីស្ដេចមួយអង្គស្ដេចសូលដែលជាស្ដេចមុនគេនៅក្នុងប្រទេសអ៊ីស្រាអែលស្ដេចសូលចាប់ដើមធ្វើទៅតាមចិត្តរបស់លោកបើយើងមើលនៅក្នុងជំពូកទី12ពេលដែលត្រូវថ្វាយដង្វាយទៅដល់ព្រះជាម្ចាស់ស្ដេចសូលដោយសារតែស្ដេចសូលស្រឡាញ់អំណាចពេកស្ដេចសូលក៏សម្រេចចិត្តថាថ្វាយដង្វាយទៅដល់ព្រះទាំងខ្លួនឯងមិនមានសិទ្ធិនៅក្នុងការថ្វាយដង្វាយទៅដល់ព្រះជាម្ចាស់ពេលដែលសាមយ៉ាអែលមកថាម៉េចព្រះអង្គប្រព្រឹត្តនឹងខុសហើយដោយសារតែព្រះអង្គមិនស្គាល់ខវិគមនៃខគម្ពីររបស់ព្រះជាម្ចាស់មិនស្គាល់ក្រឹតវិន័យរបស់ព្រះការថ្វាយដង្វាយទៅដល់ស្ដេចដល់ព្រះជាម្ចាស់មិនមែនជាកិច្ចការរបស់ស្ដេចទេតែជាកិច្ចការរបស់ព្យាការីទោះបីជាអ្នកជាស្ដេចក៏ដោយប៉ុន្តែអ្នកត្រូវតែគោរពព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលចែងហ្នឹងឯងអាមែនដូច្នេះមិនមានន័យថាយើងទាំងគ្នាយើងអាចជ្រើសរើសធ្វើអ្វីទាំងអស់បានទេយើងគួរតែយល់ថាតើព្រះជាម្ចាស់ទ្រង់បង្គាប់យើងឲ្យធ្វើអីនៅក្នុងជីវិតរបស់យើងផ្ទាល់ចំណុចទី2ដែលជាកំហុសរបស់ស្ដេចសាមអែលគឺនៅក្នុងជំពូកទី15បាទអាមុនជំពូកទីបើមិន12 13ណាជំពូកទី15បានពេលដែលព្រះពេលដែលសាមអែលប្រាប់ទៅស្ដេចសូលថាពេលដែលលោកទេដែលព្រះអង្គចូលទៅវៃស្រុកអាម៉ាឡេកត្រូវបំផ្លាញទាំងអស់ទាំងមនុស្សទាំងសត្វទាំងអ្វីៗទាំងអស់ថ្វាយផ្ដាច់ទៅដល់ព្រះជាម្ចាស់ហើយពេលដែលស្ដេចសូលចូលទៅដល់ស្ដេចសូលអនុញ្ញាតឲ្យទាហានយកទ្រព្យសម្បត្តិចេញពីនោះយកគោហើយពេលដែលសាមញ្ញអែសួរស្ដេចសូលប្រាប់ថាខ្ញុំចង់យកមកដើម្បីថ្វាយទៅដល់ព្រះជាម្ចាស់គេស្ដេចសូលអត់ដឹងពីអ្វីដែលជាបំណងបរាជ័យរបស់ព្រះជាម្ចាស់ស្ដេចសូលបានបះបង់ចោលបានបះបោប្រឆាំងនឹងបំណងបរាជ័យរបស់ព្រះជាម្ចាស់ដោយការដែលទុកអ្វីដែលព្រះជាម្ចាស់បានមានព្រះបន្ទូលប្រាប់គេឲ្យគេបំផ្លាញទាំងស្រុងដូច្នេះព្រះអង្គក៏បោះបង់ស្រេចសូលចោលដោយសារតែគេមិនបានប្រណិប័តតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ដូច្នេះព្រះបន្ទូលជាពន្លឺបំភ្លឺក្នុងឆន្ទៈរបស់យើងផ្ទាល់ដើម្បីឲ្យយើងអាចធ្វើដំណើរទៅអនាគតដ៏ល្អនៅក្នុងជីវិតរបស់យើងផ្ទាល់បើយើងបើព្រះបន្ទូលមិនបានបំភ្លឺពីជំហានដំបូងទេយើងទាំងគ្នានឹងដើរទៅហើយខុសផ្លូវនៅក្នុងជីវិតរបស់យើងចំណុចទី2
ព្រះបន្ទូលនឹងនាំមកនូវការយល់ដឹងហើយនឹងប្រាជ្ញានៅក្នុងជីវិតរបស់យើងយើងមើលនៅក្នុងសភៅអេសាយចំពុកទី51ខទី7បានចែងថាអ្នករាល់គ្នាបានស្គាល់សេចក្តីសច្ចរិតប្រជាជនដែលគោរពក្រឹតវិន័យរបស់យើងដោយស្មោះត្រង់ស្មោះអើយដូច្នេះក្នុងបទគម្ពីរបានចែងថាអ្នកដែលគោរពក្រឹតវិន័យដោយស្មោះត្រង់នោះគឺជាមនុស្សដែលសច្ចរិតព្រះអង្គបានឲ្យគេក្លាយទៅជាមនុស្សសច្ចរិតពីព្រោះតែគេគោរពវិន័យប៉ុន្តែសម័យយើងនេះមិនមែនសម័យដែលយើងត្រូវបានសច្ចរិតទេសម័យយើងនេះគឺសម័យដែលយើងជឿលើព្រះយេស៊ូវគ្រីស្ទយើងបានសច្ចរិតពីព្រោះព្រះអង្គដឹងប្រកាសថាយើងទាំងគ្នាគ្មានកម្លាំងដើម្បីនឹងធ្វើតាមវិន័យដ៏ល្អឥតខ្ចោះនៅក្នុងជីវិតរបស់យើងទេអញ្ចឹងហើយបានជាព្រះយេស៊ូវគ្រីស្ទយាងមកដើម្បីសោយទីវង្គតសម្រាប់យើងទាំងគ្នាឲ្យអស់អ្នកដែលទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់និងជាព្រះអង្គសង្គ្រោះគេនឹងបានសច្ចរិតនោះឯងហេតុអីបានជាយើងត្រូវការសេចក្តីសច្ចរិតពីព្រោះព្រះរបស់យើងជាព្រះដ៏សច្ចរិតដើម្បីឲ្យយើងមានទំនាក់ទំនងជាមួយព្រះឡើងវិញយើងត្រូវក្លាយទៅជាមនុស្សដែលសច្ចរិតនៅក្នុងជីវិតរបស់យើងដូច្នេះពេលនោះហើយដែលយើងទាំងគ្នាអាចមានទំនាក់ទំនងជាមួយព្រះជាម្ចាស់ហេតុអីបានជាយើងចង់មានទំនាក់ទំនងជាព្រះពីព្រោះយើងចង់ដឹងថាតើព្រះអង្គចង់ឲ្យយើងធ្វើអីនៅក្នុងជីវិតនេះឯងតើព្រះអង្គចង់ឲ្យយើងធ្វើអីដែលនៅក្នុងជីវិតនេះឯងពីព្រោះយើងដឹងហើយថាជីវិតរបស់យើងនិយាយឲ្យត្រង់ច្រើនបំផុត120ឆ្នាំតែបើប្រៀបធៀបនឹងជីវិតអកលมันអាចទៅលើសពីហ្នឹងទេហើយបើលោកអ្នកគិតថាលោកអ្នកបានច្រើនជាងអាយុ120ឆ្នាំមានន័យថាលោកអ្នកបានពពុះថែមរបស់ព្រះជាម្ចាស់ដោយសារកាពីនៅក្នុងសភៅលោកកបាត់ព្រះអង្គកំណត់ជីវិតមនុស្សតែ120ឆ្នាំទេសម័យលោកណូអេអញ្ចឹងឯងដូច្នេះបើលើសអរគុណព្រះអង្គណានោះគឺជាពពុះដ៏ធំធេងដែលព្រះអង្គប្រទានឲ្យលោកអ្នកប្រហែលជាសុចរិតដោយប្របាទអេសេគៀដែលសុំបាន15ឆ្នាំអមែនដូច្នេះយើងមើលព្រះបន្ទូលរបស់ព្រះអង្គនឹងផ្ដល់ឲ្យយើងនៅចំណេះដល់ការយល់ដឹងនិងប្រាជ្ញានោះឯងយើងដឹងថាការយល់ដឹងដើម្បីឲ្យយើងស្គាល់អំពីបំណងប្រហតិរបស់ព្រះជាម្ចាស់ពិតប្រាកដប្រាជ្ញាដើម្បីឲ្យយើងអាចអនុវត្តតាមអ្វីដែលជាបំណងប្រហតិរបស់ព្រះជាម្ចាស់បើសិនណាជាលោកអ្នកគ្រាន់តែយល់ដឹងតែលោកអ្នកគ្មានប្រាជ្ញានៅក្នុងការអនុវត្តនោះក៏លោកអ្នកអត់ទទួលបានផលអីដែរអញ្ចឹងបានព្រះបន្ទូលផ្ដល់ឲ្យលោកអ្នកមានចំណេះដឹងមានការយល់ដឹងហើយក៏មានប្រាជ្ញានៅក្នុងជីវិតរបស់លោកអ្នកដែរយើងមើលបើយើងមើលនៅក្នុងព្រះគម្ពីរម៉ាថាយយើងនិយាយអំពីបុរស2នាក់ដែលសង់ផ្ទះបុរសម្នាក់ដែលសង់ផ្ទះគេសង់នៅលើដីខ្សាច់ណាគេដាក់សសរគេសង់ផ្ទះនៅលើដីខ្សាច់ហើយផ្ទះរបស់គេនៅស្រួលហើយគេងាយធ្វើប៉ុន្តែបរោះម្នាក់ទៀតសង់ផ្ទះនៅលើផ្ទាំងថ្មវាពិបាកសម្រាប់ធ្វើហើយគេចាប់ដើមសង់មកហើយគេក៏នៅស្រួលដូច្នេះផ្ទះទាំងពីរអាចនៅបានដូចគ្នាប៉ុន្តែផ្ទះទាំងពីរមិនអាចប្រឈមនឹងបញ្ហាឬប្រឈមនឹងអ្វីដែលកើតឡើងនោះដូចគ្នាទេយើងអាចធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គយើងអាចធ្វើតាមរបៀបងាយស្រួលឬក៏របៀបដែលត្រឹមត្រូវក៏បាន
ប៉ុន្តែយើងត្រូវដឹងថាមានពេលមួយដែលលោកអ្នកនឹងប្រឈមនៅក្នុងជីវិតរបស់លោកអ្នកដូច្នេះអ្នកដែលធ្វើផ្ទះនៅលើដីខ្សាច់ពេលដែលភ្លៀងធ្លាក់មកហើយទឹកជំនន់មកផ្ទះនោះក៏ដួលរលំទៅគេមិនអាចឈរបានដោយសារអីដោយសារគ្មានគ្រឹះដ៏រឹងមាំនៅក្នុងនោះឯងគឺគ្មានព្រះបន្ទូលដ៏រឹងមាំនៅក្នុងជីវិតរបស់ពួកគេផ្ទាល់ដូច្នេះគេក៏ដួលទៅហ៎គេគឺជាអ្នកដែលជឿដូចយើងដែរឯម្នាក់ទៀតគឺផ្ទះសង់ផ្ទះនៅលើដុំថ្មលើផ្ទាំងថ្មនៅពេលដែលភ្លៀងហើយព្យុះមកហើយខ្ចីទឹកជំនន់មកផ្ទះគេនៅដដែលក្នុងកាពីបានចែងយ៉ាងច្បាស់ថាព្រះយេស៊ូវមានព្រះបន្ទូលថាអ្នកដែលស្ដាប់ព្រះបន្ទូលហើយប្រណិប័តតាមព្រៀបបាននឹងបរោះដែលសង់ផ្ទះនៅលើផ្ទាំងថ្មអាមែនដូច្នេះព្រះបន្ទូលកំក្រាន់តែស្ដាប់ហើយកំសាន្តចិត្តកំឡាចិត្តខ្លួនឯងប៉ុន្តែព្រះបន្ទូលទៅស្ដាប់ហើយហើយប្រណិប័តតាមទោះបីជាវាពិបាកខ្ញុំមិនគិតថាពេលដែលយើងចាប់ដើមឆ្លងកាត់នៅក្នុងជីវិតនេះវាងាយស្រួលនៅក្នុងការស្ដាប់ព្រះបន្ទូលនៃងាយស្រួលនៅក្នុងប្រាការប្រណិប័តតាមព្រះបន្ទូលប៉ុន្តែការដែលយើងស្ដាប់ព្រះបន្ទូលហើយយើងប្រណិប័តគឺជាការដែលឲ្យអត្ថភាពដ៏វិសេសទៅព្រះជាម្ចាស់ពីព្រោះទោះបីជាមនុស្សដតីមើលមិនឃើញថាវាត្រឹមត្រូវក៏ដោយប៉ុន្តែបើព្រះជាម្ចាស់មានព្រះបន្ទូលខ្ញុំនឹងធ្វើតាមនោះឯងវាការឲ្យអត្ថភាពដ៏ខ្ពស់ទៅព្រះជាម្ចាស់ដែលជាអ្នកដែលបង្កើតឯងជាការដែលបង្ហាញអំពីសេចក្តីជំនឿដ៏រឹងមាំដែលយើងមានចំពោះព្រះជាម្ចាស់យើងមិនមែនគ្រាន់តែស្ដាប់ហើយហើយយើងបញ្ឆោតចិត្តនោះទេមនុស្សជាច្រើនដែលស្ដាប់ព្រះបន្ទូលហើយហើយគេកែព្រះបន្ទូលគេវៀងព្រះបន្ទូលទៅតាមបំណងចិត្តរបស់ពួកគេផ្ទាល់ទៅតាមអ្វីដែលគេចង់បាននោះឯងហើយព្រះបន្ទូលមិនមានន័យបែបហ្នឹងទេព្រះបន្ទូលមានលេខមានបំណងចាក់ជាក់លាក់របស់ព្រះជាម្ចាស់ដែលនៅក្នុងនោះឯងមិនមែនគ្រាន់តែបង្វិលព្រះបន្ទូលនោះហើយទៅតាមបំណងចិត្តរបស់យើងដើម្បីកំសាន្តចិត្តរបស់យើងដើម្បីលើកទឹកចិត្តខ្លួនឯងប៉ុន្តែវាអត់មានផលដែលមាននៅក្នុងជីវិតដូច្នេះយើងត្រូវយល់ច្បាស់អំពីព្រះបន្ទូលដែលមាននៅក្នុងឯងពេលដែលខ្ញុំចាប់ផ្ដើមសិក្សាខ្ញុំចូលទៅឡាបូហើយខ្ញុំសិក្សាអំពីការធ្វើសាប៊ូហើយខ្ញុំធ្វើសាប៊ូហើយខ្ញុំចាប់ផ្ដើមរៀបចំធ្វើក្លិនសាប៊ូក្លិនក្រូចឬក្លិនអីធ្វើក្លិនប៉ុន្តែបន្ទាប់ពីខ្ញុំរៀនចប់រហូតមកដល់ឥឡូវហ្នឹងខ្ញុំមិនដែលធ្វើបានសាប៊ូម្ដងទេលោកអ្នកត្រូវយល់វាគ្មានប្រយោជន៍អីសម្រាប់លោកអ្នកបើលោកអ្នកយល់ពីព្រះបន្ទូលហើយមិនប្រណិប័តតាមវាអត់មានប្រយោជន៍អីទាំងអស់សម្រាប់ជីវិតរបស់លោកអ្នកផ្ទាល់ពេលដែលលោកអ្នកអានហើយលោកអ្នកយល់ហើយសូមប្រណិប័តតាមព្រះបន្ទូលនោះព្រះបន្ទូលនឹងធ្វើឲ្យលោកអ្នករឹងមាំឡើងព្រះបន្ទូលនឹងធ្វើឲ្យលោកអ្នកមានប្រាជ្ញាគេនឹងសម្លឹងមើលឃើញអំពីប្រាជ្ញាដែលមាននៅក្នុងជីវិតរបស់លោកអ្នកនៅក្នុងទំនុកបង្កាំងចំពុកទី119ខទី104ព្រះអវាទរបស់ព្រះអង្គបានធ្វើឲ្យទូបង្គំដឹងខុសត្រូវហេតុនេះហើយបានជាទូបង្គំស្អប់ការវាចវេណាដូច្នេះព្រះអវាទឬព្រះបញ្ជារបស់ព្រះអង្គធ្វើឲ្យទូបង្គំដឹងខុសត្រូវពេលដែលយើងដឹងខុសត្រូវយើងនឹងមិនដើរនៅផ្លូវខុសទៀតទេយើងស្អប់ពីអ្វីដែលវាចវេនោះឯងដោយសារអីដោយព្រះតែព្រះបន្ទូលច
ចាប់ផ្ដើមបញ្ចាំងនៅក្នុងចិត្តរបស់យើងផ្ទាល់សូមមើលចំណុចបន្ទាប់ចំណុចទី3ព្រះបន្ទូលផ្ដល់សេចក្តីសង្ឃឹមលោកអ្នកត្រូវដឹងថាព្រះបន្ទូលមានបំណងព្រះហឫទ័យរបស់ព្រះដែលនៅក្នុងនោះឯងព្រះបន្ទូលមានសកម្មភាពរបស់ព្រះអង្គដែលមាននៅក្នុងព្រះបន្ទូលនោះឯងដូច្នេះបំណងព្រះហឫទ័យរបស់ព្រះគឺឲ្យយកលោកអ្នកទាំងគ្នាបានចម្រើនឡើងឲ្យលោកអ្នកទាំងគ្នាបានទៅរកកន្លែងមួយដែលមានសេចក្តីសង្ឃឹមនោះឯងព្រះអង្គអនុញ្ញាតឲ្យជនជាតិអ៊ីស្រាអែលដែលឆ្លងកាត់វាលរហោស្ថានដែលរងទុក្ខនេះគឺដើម្បីឲ្យពួកគេបានរឹងមាំនៅពេលដែលគេឈរនៅលើទឹកដីសន្យារបស់ពួកគេនោះឯងព្រះអង្គមានអនាគតដ៏ល្អសម្រាប់គេរួចហើយប៉ុន្តែពួកគេត្រូវធ្វើការឲ្យបានច្បាស់លាស់នៅពេលដែលគេកំពុងតែឆ្លងកាត់នេះឯងយើងទាំងអស់គ្នាយើងត្រូវដឹងថាយើងទាំងអស់គ្នាមានអនាគតដ៏ល្អដែលព្រះជាម្ចាស់ប្រទានឲ្យយើងរួចហើយក៏ប៉ុន្តែសំខាន់បំផុតថាតើឥឡូវនេះលោកអ្នកធ្វើយ៉ាងម៉េចដើម្បីឲ្យទៅដល់កន្លែងនោះគឺជាការជ្រើសរើសរបស់លោកអ្នកផ្ទាល់នៅក្នុងជីវិតរបស់លោកអ្នកបើយើងជ្រើសរើសអត់ត្រូវទេយើងដើរគេដើរមួយខែយើងត្រូវដើរមួយឆ្នាំណាយើងមើលពីដែនដីអេស៊ីបទៅដែនដីសន្យានៅប្រមាណគេដើរតាមប្រហែលជាមួយខែទេដល់ហើយទៅដល់ដែនដីសន្យាប៉ុន្តែជនជាតិអ៊ីស្រាអែលដើរប្រមាណ40ឆ្នាំហើយលងលោចណាស់ហាមានអ្នកខ្លះមិនបានទាំងចូលទៅដល់នឹងផងអញ្ចឹងយើងគួរតែដើរលោកអ្នកចង់ដើរផ្លូវវៀងក៏បានស្រេចលោកអ្នកអាចពន្យាពេលអំពីដំណើររបស់លោកអ្នកទៅតាមបំណងចិត្តរបស់លោកអ្នកឬក៏លោកអ្នកព្យាយាមដើរតាមព្រះអង្គដែលដឹកនាំដែលបំភ្លឺនៅក្នុងជីវិតរបស់លោកអ្នកលោកអ្នកនឹងឃើញអ្វីដែលព្រះអង្គបានរៀបចំសម្រាប់លោកអ្នកនៅក្នុងពេលឆាប់ៗនេះឬក៏យើងលោកអ្នកអាចនឹងឃើញរយៈពេល50ឆ្នាំឬក៏100ឆ្នាំទៀតណាយើងអាចជ្រើសរើសដោយខ្លួនឯងពីព្រោះព្រះជាម្ចាស់បានដាក់អ្វីមួយដែលឲ្យនៅក្នុងជីវិតរបស់យើងផ្ទាល់យើងខ្លួនឯងជាអ្នកដែលសម្រេចចិត្តជ្រើសរើសការទាំងអស់នោះឯងកុំមានមនុស្សជាច្រើនដែលជឿព្រះអង្គហើយចាប់ផ្ដើមស្ដាយក្រោយឬក៏ដាក់ទោសទៅដល់ព្រះជាម្ចាស់ដោយសារអីដោយសារតែជីវិតរបស់គេអត់បានជួបអ្វីដែលប្រសើរដូចដែលព្រះបន្ទូលសន្យានោះឯងប៉ុន្តែគេភ្លេចថាផ្លូវដែលគេជ្រើសព្រៅដែលគេដើរគឺជាជម្រើសរបស់ពួកគេផ្ទាល់ព្រះអង្គមិនបានបង្ខំលោកអ្នកទាំងអស់គ្នាគៀបសង្កត់លោកអ្នកទាំងអស់គ្នាឲ្យលោកអ្នកឆ្លងកាត់ដើម្បីឲ្យទៅដល់កន្លែងដែលព្រះអង្គដាក់នោះទេវាគឺជាការសម្រេចចិត្តរបស់លោកអ្នកម្នាក់ៗនៅក្នុងជីវិតនេះឯងដូច្នេះព្យាយាមសម្រេចចិត្តជ្រើសរើសអ្វីដែលត្រឹមត្រូវដែលស្របតាមព្រះបន្ទូលរបស់ព្រះអង្គផ្ទាល់មិនទៅតាមបំណងមិនទៅតាមអារម្មណ៍របស់យើងមិនទៅតាមចិត្តលោភលន់របស់យើងមិនទៅតាមអ្វីដែលលោកីយ៍នេះដឹកនាំយើងនោះទេដូច្នេះយើងត្រូវស្គាល់ព្រះបន្ទូលរបស់ព្រះអង្គឲ្យបានច្បាស់លាស់ក្នុងនឹងឯងចំណុចបន្ទាប់ព្រះបន្ទូលនាំមកនៅអំណរនិងសេរីភាពដូច្នេះព្រះបន្ទូលនឹងនាំឲ្យលោកអ្នកទាំងអស់គ្នាមានអំណរដែលនៅក្នុងជីវិតពេលណាដែលលោកអ្នកមានសេចក្តីសង្ឃឹមនៅក្នុងព្រះបន្ទូលពីព្រោះព្រះបន្ទូលនាំឲ្យលោកអ្នកមានសេចក្តីសង្ឃឹម
ត្រូវចាំថាទោះបីជាលោកអ្នកមើលឃើញស្អីដែលអត់សង្ឃឹមឥឡូវហ្នឹងក៏ដោយប៉ុន្តែបើលោកអ្នកនៅតែបន្តដំណើរទៅតាមព្រះបន្ទូលរបស់លោកអ្នកតាមព្រះបន្ទូលលោកអ្នកនឹងឃើញអំពីសេចក្តីសង្ឃឹមបន្ទាប់នោះឯងលោកអ្នកនឹងឃើញអំពីការអស្ចារ្យដែលព្រះអង្គធ្វើនៅក្នុងជីវិតរបស់លោកអ្នកលោកអ្នកចាក់នៅក្នុងខអំពីនៅក្នុងសហអំពីទុតិយកថាដំបូងដែលយើងអាននៅក្នុងខទីចំពុកទី8ខទី3បានបង្ហាញថាព្រះអង្គធ្វើទាំងអស់នោះទុកលំហៈដែលមានទាំងអស់នោះឯងដើម្បីឲ្យយើងស្គាល់ច្បាស់ថាអ្វីដែលជាមាគ៌ារបស់ព្រះសម្រាប់ជីវិតរបស់យើងផ្ទាល់ដើម្បីឲ្យយើងស្គាល់ថាព្រះបន្ទូលរបស់ព្រះអង្គជាអ្នកដែលទ្រទ្រង់ជីវិតរបស់យើងផ្ទាល់មិនមែនជាជំរើសដែលយើងកំពុងតែដើរនឹងទ្រទ្រង់ជីវិតរបស់យើងទេគឺព្រះបន្ទូលនឹងទ្រទ្រង់ជីវិតរបស់យើងផ្ទាល់ដូច្នេះព្រះបន្ទូលនឹងមិននាំយើងឲ្យទៅបរាជ័យឬនាំយើងឲ្យធ្លាក់ទៅក្នុងអន្លង់ជ្រៅទេពីព្រោះព្រះបន្ទូលជាអ្នកដែលទ្រទ្រង់ជីវិតរបស់យើងឲ្យយើងចម្រើនឡើងព្រះបន្ទូលនឹងផ្ដល់អ្វីដែលជាសេចក្តីអំណរនៅក្នុងជីវិតរបស់យើងវាអាចនឹងរងទុក្ខវាអាចនឹងជួបនៅបញ្ហានៅក្នុងជីវិតខ្លះៗនៅក្នុងជីវិតរបស់យើងប៉ុន្តែទីបំផុតយើងនឹងមានអំណរនៅក្នុងជីវិតរបស់យើងគឺអំណរដែលពេញបរិបូរណ៍អញ្ចឹងឯងនៅក្នុងកាពីយ៉ូហានចំពុកទី10ខទី10បានចែងថាចោលវាមកគិតតែពីលួចប្លន់ថាតើចោលវាមកវាលួចប្លន់សម្លាប់នឹងតើវាមកដល់វាប្រាប់ថាខ្ញុំជាចោលហើយខ្ញុំនឹងមកដើម្បីសម្លាប់អ្នកហើយតើលោកអ្នកតាមដែរអត់លោកអ្នកនឹងមិនតាមវាទេប៉ុន្តែវាមានវិធីវាដើម្បីលួងលោមអ្នកក្នុងគោបំណងដើម្បីនាំអ្នកទៅរកកន្លែងបរាជ័យណាមនុស្សយើងក៏ចឹងដែរមិនមានន័យថាគេមកដល់គេប្រាប់ថាខ្ញុំហ่ะខ្ញុំចោលណាខ្ញុំមកនឹងសម្លាប់លើហើយគេមកមកតាមខ្ញុំមកមិនទេវានឹងរកមកទោះបីជាគពីបានចែងថាចោលវាមកដើម្បីសម្លាប់ដើម្បីបំផ្លាញក៏ប៉ុន្តែដើម្បីលួចក៏ដោយប៉ុន្តែនោះគឺជាគោបំណងរបស់វាដើម្បីលួចដើម្បីបំផ្លាញនិងដើម្បីសម្លាប់តើលោកអ្នកមើលឃើញគោបំណងអ្នកដតីដែរអត់អត់មើលឃើញហេតុអីបានមើលមិនឃើញពីព្រោះគេលាក់ទុកចោលវាមកអរិយវាមកក៏វាលាក់ទុកដែរវាមិនដែរមកបង្ហាញលោកអ្នកឯងវាលាក់ទុកនៅក្នុងនោះឯងប៉ិនវាមកគឺវានឹងលួងលោមលោកអ្នកវានឹងធ្វើឲ្យលោកអ្នកសប្បាយចិត្តឲ្យលោកអ្នកគិតថាវានឹងត្រឹមត្រូវហើយវានាំលោកអ្នកទៅតើយើងអាចវាស់ស្ទង់របៀបចោលរបៀបម៉េចឆន្ទៈរបស់យើងផ្ទាល់គម្ពីរដែលនៅក្នុងនេះនឹងចាប់ផ្ដើមបើកមកតែងហ៎ប្រាប់យើងថាអានឹងមិនគួរទៅទេអានឹងលបួងហើយហ៎មិនដែលមានអាណាមកសុកសុកឲ្យអញ្ចឹងទេហើយខ្ញុំនិយាយរឿងមួយចោះហើយដឹងជារឿងពិតថ្ងៃមួយខ្ញុំទទួលអ៊ីមែលមួយមកអូណែ Messenger មួយមកពី Facebook របស់ម្នាក់គាត់ថានៅអង់គ្លេសហើយគាត់ថាខ្ញុំឈឺហើយខ្ញុំឃើញ Facebook អ្នកដូចជាស្មោះត្រង់អញ្ចឹងទៅខ្ញុំផ្ញើ message ម្នាក់សួរសុខទុក្ខអ្នកនៅណាធ្វើអីហើយខ្ញុំក៏ឆ្លើយទៅមុនដំបូងខ្ញុំស្មានតែគេល្អណាខ្ញុំក៏ឆ្លើយទៅថាខ្ញុំគ្រូកង្វៀលនៅក្រមជំនុំជីវិតថ្មីនៅប្រទេសកម្ពុជាហើយគេថាអូគ្រូកង្វៀលល្អមែនតើណាអើល្អហើយខ្ញុំឥឡូវហ្នឹងប្តីរបស់ខ្ញុំជនជាតិឥណ្ឌូនេស៊ីហើយ
គាត់ស្លាប់ហើយដោយសារកើតជំងឺមហារីកឥឡូវខ្ញុំក៏អញ្ចឹងដែរខ្ញុំចិត្តស្លាប់ហើយប្តីខ្ញុំបន្សល់ទុកលុយ $370,000 សម្រាប់ខ្ញុំហើយខ្ញុំបានផ្ញើលុយមកលៀនទៅឲ្យស្រុកខ្ញុំហើយខ្ញុំនៅ2,700,000ខ្ញុំចង់ផ្ញើទៅស្រុកខ្មែរដើម្បីជួយអ្នកក្រីក្រមកលៀន700,000ហើយខ្ញុំទុក1,000,000សម្រាប់ព្យាបាលខ្ញុំខ្ញុំថាល្អដែលលោកអ្នកដែលអ្នកមានចិត្តល្អហើយគាត់ថាខ្ញុំចង់ផ្ញើទៅអ្នកហើយខ្ញុំប្រាប់ថាលុយច្រើនណាស់ខ្ញុំមិនដែលជួបប្រទេសទេហើយគេឆ្លើយមកទៀតថាខ្ញុំឲ្យអ្នក 30% ហើយអ្នក 70% អ្នកឲ្យជួយទៅកម្មាកម្រាទៅហើយខ្ញុំថា 30% ក៏នៅតែច្រើនហើយខ្ញុំក៏ប្រាប់ទៅទៀតថាខ្ញុំក៏ឆ្លើយទៅថាខ្ញុំសុំទោសលុយច្រើនណាស់ខ្ញុំមិនដែលទាំងឃើញ10,000ផងហើយដល់ 30% អាហ្នឹងវាឡើងតែ4-5 សែនហើយខ្ញុំមិនដែលឃើញទេខ្ញុំសុំទោសខ្ញុំអាចយកបានទេវាច្រើនពេកណាហើយដល់អញ្ចឹងគេថាអ្នកឯងនៅតែគិតអញ្ចឹងអ្នកឯងតើអ្នកឯងនឹងអាចជួយប្រទេសអ្នកឯងរបៀបម៉េចខ្ញុំថាខ្ញុំមិនដឹងថាជួយរបៀបម៉េចប៉ុន្តែលុយច្រើនហើយបន្ទាប់មកយើងអូខេតោះមកយើងក៏ដាច់តំណែងតំណងទៅហើយកន្លះឆ្នាំក្រោយខ្ញុំឃើញក្នុង Facebook ហ្នឹងឃើញបរិសុខក្មេងម្នាក់ចងកសម្រាប់ខ្លួនដោយសារតែអត់មានលុយសងគេនៅកំពង់ឆ្នាំងហើយខ្ញុំចាប់ដើមមើលនងគេថាចងកហ្នឹងដោយសារ Facebook account មួយដែលផ្ញើមកថាផ្ញើលុយអញ្ចឹងទៅគាត់ទៅខ្ចីលុយគេថាជាពាក់ទៅធនាគារប្រហែល $4,000អត់មានលុយសងអញ្ចឹងសម្រាប់ចិត្តចងកសម្រាប់ខ្លួនហើយខ្ញុំ check មើល account ហ្នឹងអាហមុខជាប៉ែហ្នឹងថានេះអ៊ីចឹងវាអត់ដំណងអីបន្តិចវាងាយស្រួលសម្រាប់អាហ្នឹងហើយថ្ងៃមុននោះគេយើងមើលវាមិនមានអីពិបាកសម្រាប់អាហ្នឹងទេមិនចឹងទេបាទប៉ុន្តែជួនកាលទៅលុយច្រើនយើងគិតថាអញសាកមើលខ្ញុំបានខ្លះណាដល់ពេលបើយើងសាកមើលយើងនឹងអស់ហើយថ្ងៃមុនគេខ្ញុំជីមកពីផ្ទះមកធ្វើការនឹងប្រហែលជាខែមុនស្រាប់មានទូរស័ព្ទមួយរោរឹងខ្ញុំក៏លើកឡើងខ្ញុំថាខ្ញុំជំរាបសួរអញ្ចឹងទៅគេថាបងឯងមានដឹងទេបងឯងត្រូវបានរង្វាន់$10,000ពី sale card ពីលោកជំទាវម៉ែនសំអនហើយម្នាក់ទៀតខ្ញុំភ្លេចអុកញ៉ាស្អីទេគេប្រាប់មកខ្ញុំថាអស់ចាមែនទេណាបាន $10,000ទៀតណាដល់អញ្ចឹងគេថាបើអញ្ចឹងបងឯងបកកើតកណីមានគេសួរអស់ហើយតាំងពីអតសញ្ញាណបានតាំងពីធនាគារតាំងពីអីណាហើយគេថាសម្ងាត់តែក៏ប្រាប់ណែណាខ្ញុំថាខ្ញុំមិនប្រាប់ណែណាទេប៉ុន្តែខ្ញុំមិនទៅយកចាំឲ្យគេទៅយកឲ្យព្រោះអ្នកមានអ្នកដែលធ្វើការជាមួយលោកជំទាវនៅចិត្តនោះដែរនេះគេថាក៏ឲ្យសម្ងាត់ណាក៏ឲ្យប្រាប់ណែណាហើយខ្ញុំដឹងថាគេមិនតំណងឲ្យគេបោកណាគេថាឯងបកកាត់កង់ហើយហើយផ្ញើលេខទូរស័ព្ទឲ្យផ្ញើកាតទូរស័ព្ទឲ្យខ្ញុំ$5មកខ្ញុំទៅតាក់តងគេឲ្យខ្ញុំថាចាចង់$5ក៏មិនឲ្យដែរហាពីព្រោះយើងដឹងឲ្យខ្ញុំក៏ចាប់ដើមនិយាយរហូតដល់លោកឧថាបងឯងដូចមិនចង់បានលុយអីមិនណាតាំងពីច្បាមអំពៅរហូតមកដល់ចិត្តពហានេះដល់វាខឹងពេកវាផ្ដាច់ទៅ
ដូច្នេះយើងមើលហើយយើងត្រូវចាំហេតុអីបានគេមកឲ្យងាយងាយមែនណាជាងការយើងបើសិនណាជាយើងនេះយើងចង់សាកមើលអស់5ដុល្លារខ្ញុំតនីតែខ្ញុំមិនអស់ទេ5ដុល្លារច្រើនណាស់សម្រាប់ខ្ញុំមិនឲ្យទេហ៎អាមកអង្គុយនិយាយលេងលេងហើយឲ្យលុយអីមិនអបាទអូខេដូច្នេះយើងគួរតែប្រយ័ត្ននឹងការទាំងអស់ហ្នឹងព្រះបន្ទូលនឹងឲ្យយើងមានអំណរដល់ពិតប្រាកដពេលណាដែលយើងប្រណិប័តតាមព្រះបន្ទូលទោះបីជាយើងជួបក្រោយប៉ុន្តែយើងនឹងមានអំណរប៉ុន្តែបើយើងអត់ស្ដាប់ទេយើងជួបហើយយើងនឹងកើតទុក្ខនៅពេលក្រោយយើងក៏នឹងមានអារម្មណ៍បើសិនណាជាខ្ញុំយល់ព្រមជាមួយស្ត្រីដែលផ្ញើ Messenger មកឲ្យខ្ញុំក៏នឹងមានអំណរតែប៉ុណ្្នឹងឯងប៉ុន្តែទីបំផុតខ្ញុំប្រហែលជាចង់កដូចក្មេងនោះអញ្ចឹងហើយបើខ្ញុំយល់ជាមួយបរិះនោះសំខាន់បំផុតទីបំផុតខ្ញុំស្ដាយលុយ5ដុល្លារដែលចាញ់បោកគេស្ដាយ5ដុល្លារមិនស្ដាយទេតែស្ដាយចាញ់បោកគេអាស្ដាយអាហ្នឹងបោកខ្លួនអស់មួយជីវិតណាដូច្នេះយើងមានណាទោះបីជាលោកអ្នកជាគ្រឹះបរិស័ទក៏ដោយប៉ុន្តែលោកអ្នកក៏ប្រយ័ត្នដែរយើងត្រូវយល់ពីព្រះបន្ទូលរបស់ព្រះអង្គសម្រាប់ហ្នឹងឯងព្រះបន្ទូលនឹងបំភ្លឺនៅក្នុងចិត្តរបស់យើងផ្ទាល់ដោយព្រះបន្ទូលការពារចិត្តរបស់យើងផ្ទាល់នៅពេលមួយមានអ្នកដឹកនាំយើងនៅតាមខេត្តហើយគាត់មានបរិះម្នាក់គាត់ថាខ្ញុំជាគ្រឹះបរិស័ទដែរខ្ញុំមកពីស្ទឹងត្រែងដូច្នេះខ្ញុំគេចោលលួចអីវ៉ាន់អស់ហើយណាហើយគាត់ជាអ្នកដឹកនាំលើតាគ្រឹះបរិស័ទយ៉ាងម៉េចអូតរៈតៈទទួលមែនតើណាមកចូលផ្ទះខ្ញុំសាបាយឲ្យលុយធ្វើដំណើរធ្វើអីឯងចាំខ្ញុំមានបងប្អូនខ្ញុំនៅអូស្ត្រាលីគេនឹងផ្ញើកុំព្យូទ័រមកច្រើនអញ្ចឹងខ្ញុំនឹងឲ្យអ្នកឲ្យចាប់តាមកត់ហ៎ហើយដល់ពេលគេចាប់តាមកត់អីហើយគេចេញត្រឡប់ទៅវិញឲ្យលុយធ្វើដំណើរទៅហ៎ពេលដែលគាត់ចាប់តាមថ្ងៃមួយគាត់ក៏ទូរស័ព្ទទៅថាឥឡូវកុំព្យូទ័រមកដល់ហើយហ៎ប៉ុន្តែខ្ញុំអត់មានលុយតាក់តងទៅគេដូច្នេះសុំផ្ញើកាតឲ្យខ្ញុំ10ដុល្លារមកខ្ញុំតាក់តងទៅគេដើម្បីយកកុំព្យូទ័រឲ្យអ្នកហើយដល់អញ្ចឹងបរិះនោះចាប់ដើមឆ្ងល់ហ្មងតាយ៉ាអានេះតិចបោកទៅណាអញ្ចឹងគាត់ក៏ទូរស័ព្ទមកខ្ញុំហើយខ្ញុំប្រាប់ថាអញ្ចឹងឲ្យលេខខ្ញុំមកចាំខ្ញុំតាក់តងឲ្យហើយខ្ញុំចាញ់អា10ដុល្លារនឹងឲ្យណាហើយគាត់ក៏ឲ្យលេខមកខ្ញុំក៏ទូរស័ព្ទទៅទូរស័ព្ទទៅអូអញ្ចឹងផ្ញើខ្ញុំ10ដុល្លារមកខ្ញុំតាក់តងកុំព្យូទ័រឲ្យគាត់ខ្ញុំថាអូនឯងនៅណាគាត់ថានៅ rolling ខ្ញុំថាអូ rolling កន្លែងគ្រឹះបោសាត់តាអញ្ចឹងខ្ញុំក៏ប្រាប់ថាឥឡូវស្អែកខ្ញុំទៅ rolling ចាំខ្ញុំយកឲ្យផ្ទាល់ជួបផ្ទាល់ហ្មងអត់អីទេគាត់មិនបាច់មកទេបាច់មកទេខ្ញុំថាមិនបាច់មកទេខ្ញុំទៅនឹងហើយហើយដល់អញ្ចឹងគេថាមិនបាច់មកទេអញ្ចឹងមិនបាច់តាក់ធងទេបាត់ក្រឹបណាហើយខ្ញុំទូរស័ព្ទទៅកលែងចូលទៅដូច្នេះយើងមើលជួនកាលមានរបៀបជាច្រើនដែលគេលួងលោមយើងហើយដល់យើងជួនកាលយើងចាប់ដើមសบายចិត្តធ្វើយើងសบายចិត្តប៉ុន្តែវាគ្រាន់តែសบายខ្យល់អាហ្នឹងឯងគោបំណងរបស់គេស្អីគេគឺបោកយើងតែគោបំណងរបស់ព្រះមិនបោកយើងទេគោបំណងរបស់ព្រះឲ្យយើងចម្រើនឡើងនៅក្នុងជីវិតរបស់យើងដូច្នេះនៅក្នុងកាពីនេះបានចែងថាអវាទព្រះអវាទរបស់ព្រះអង្គម្ចាស់សុទ្ធតែត្រឹមត្រូវធ្វើឲ្យចិត្តមានអំណរសប្បាយយល់អត់
បាទមិនធ្វើឲ្យកើតទុកទេតែបើធ្វើពេលដែលយើងចាប់ផ្ដើមមុនពេលដែលសម្រេចយើងចាប់ផ្ដើមមានការសង្ស័យយើងខ្វល់ខ្វាយនៅក្នុងចិត្តគួរមិនបាច់ធ្វើវាទេអញ្ចឹងឯងពីព្រោះវាអវាជាបំណងអាក្រក់ដែលមកពីនោះឯងហើយយើងមើលនៅខបន្ទាប់អូខេនៅក្នុងសភៅយ៉ូហានចពុកទី8ខទី31ដល់32បានចែងថាពេលនោះព្រះយេស៊ូវមានព្រះបន្ទូលទៅកាន់ជនជាតិយូដាដែលជឿទៅលើព្រះអង្គថាប្រសិនបើអ្នករាល់គ្នាស្ថិតនៅជាប់នឹងពាក្យរបស់ខ្ញុំបើអ្នករាល់គ្នាស្ថិតនៅជាប់ពាក្យរបស់ខ្ញុំប៉ុន្តែតាមពិតណាបើអ្នករាល់គ្នាយកពាក្យរបស់ខ្ញុំដាក់ទៅក្នុងចិត្តរបស់អ្នករាល់គ្នាដាក់នៅក្នុងជីវិតរបស់អ្នករាល់គ្នាណាអ្នករាល់គ្នាពិតជាសិស្សរបស់ខ្ញុំមែននោះហើយដែលសង្ហាញបង្ហាញអំពីសិស្សរបស់ព្រះអង្គបង្ហាញអំពីលក្ខណៈរបស់អ្នកដែលដើរតាមព្រះអង្គផ្ទាល់អ្នករាល់គ្នានឹងស្គាល់សេចក្តីពិតហើយសេចក្តីពិតនឹងរំដោះអ្នកឲ្យមានសេរីភាពអាមែនដូច្នេះបើអ្នករាល់គ្នាមានព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងចិត្តរបស់លោកអ្នកអ្នកទាំងអស់គ្នាមានសេចក្តីពិតនៅក្នុងចិត្តរបស់លោកអ្នកហើយសេចក្តីពិតនោះនឹងរំដោះអ្នកឲ្យមានសេរីភាពអាមែនដូច្នេះនេះគឺជាព្រះបន្ទូលរបស់ព្រះអង្គផ្ទាល់បើលោកអ្នកមិនយល់អំពីអានឹងលោកអ្នកនឹងនៅតែជាប់ចំណងនៅក្នុងជីវិតរបស់លោកអ្នកផ្ទាល់យកព្រះបន្ទូលរបស់ព្រះអង្គដាក់ទៅក្នុងជីវិតរបស់លោកអ្នកធ្វើអ្វីដែលត្រឹមត្រូវតាមព្រះបន្ទូលរបស់ព្រះអង្គលោកអ្នកនឹងមិនស្ដាយក្រោយឡើយអាមែនប៉ុន្តែបើលោកអ្នកបដិសេធព្រះបន្ទូលវិញសំដែតព្រះបន្ទូលវិញវាព្រៀបបាននឹងលោកអ្នកទទួលទោសរួចហើយពីព្រោះលោកអ្នកនឹងជួបបញ្ហាទាំងអស់នឹងឯងមែនអត់បើលោកអ្នកមិនបើព្រះជាម្ចាស់ទ្រង់ប្រាប់អញ្ចឹងហើយហើយលោកអ្នកបដិសេធមិនព្រមធ្វើតាមព្រៀបបាននឹងលោកអ្នកកំពុងតែទទួលទោសនៅយកទទួលយកទោសមកដាក់លើខ្លួនពីព្រោះព្រះបន្ទូលជាសេចក្តីពិតបើលោកអ្នកមិនទទួលសេចក្តីពិតលោកអ្នកទួលអីទទួលសេចក្តីកុហកទទួលការคล้ายคล้ายនៅក្នុងជីវិតរបស់លោកអ្នកដូច្នេះបើលោកអ្នកមិនទទួលសេចក្តីពិតមានន័យថាលោកអ្នកយកទោសមកដាក់ខ្លួនហើយដោយលោកអ្នកមិនបានទទួលអ្វីដែលពិតតែលោកអ្នកនឹងទទួលអ្វីដែលមិនពិតពីព្រោះនោះគឺជាជម្រើសនៅក្នុងជីវិតរបស់យើងយើងមិនអាចថាខ្ញុំនៅឈរកដាលខ្ញុំមិនទៅអាពិតហើយខ្ញុំក៏មិនទៅអាមិនពិតតាមមិនទៅអាពិតគឺអាមិនពិតហើយហ្នឹងទេបើលោកអ្នកមិនឈរនៅក្នុងថ្ងៃលោកអ្នកនឹងឈរនៅក្នុងងងឹតមែនអត់ពីព្រោះវាមានពីរហ្នឹងបើពលឺចូលមកសេចក្តីងងឹតក៏នឹងចេញទៅមែនសេចក្តីងងឹតប្រាប់ពលឺថាទេអញមិនទៅទេអញនៅហ្នឹងអត់ទេតែពលឺមកសេចក្តីងងឹតចេញទៅតែពេលដែលពលឺចេញទៅសេចក្តីងងឹតក៏ចូលមកមែនអត់ដូច្នេះយើងមិនអាចថាខ្ញុំនៅចន្លោះកដាលខ្ញុំទៅណាទេហ៎ទោះបីជាលោកអ្នកចង់មិនចង់លោកអ្នកជ្រើសរើសយកមួយនៅក្នុងជីវិតរបស់លោកអ្នករួចហើយដូច្នេះនៅក្នុងគម្ពីរបានចែងនៅក្នុងសភៅយ៉ូហានចពុកទី12ខទី18បានចែងថាអ្នកណាផាត់ខ្ញុំចោលផាត់ព្រះបន្ទូលហើយមិនទទួលពាក្យខ្ញុំអ្នកនោះគឺអ្នកនោះមានចៅក្រមកាត់ទោសរួចស្រេចទៅហើយគឺពាក្យដែលខ្ញុំនិយាយនឹងកាត់ទោសគេនៅថ្ងៃចុងក្រោយបងអស់ដូច្នេះព្រះបន្ទូលបើលោកអ្នកមិនដើរតាមព្រះបន្ទូលទេថ្ងៃចុងក្រោយអ្នកនឹងឃើញអំពីការកាត់ទោសនៅក្នុងជីវិតរបស់លោកអ្នកផ្ទាល់
នៅក្នុងខចម្ពោះទំនប់ក្នុងកາງចម្ពោះទី119ខទី92បានចែងថាប្រសិនបើទូបង្គំមិនពេញចិត្តនឹងក្រឹតវិន័យរបស់ព្រះអង្គទេទូបង្គំមុខជារងទុក្ខវេទនាហើយវិនិច្ឆ័យអន្តរាយជាមិនខានជួនកាលគេថាទំនប់ក្នុងកາງចម្ពោះ119គេមិនច្បាស់មានអ្នកខ្លះថាជាទំនប់ក្នុងកາງរបស់ព្រះបាទដាវីតប៉ុន្តែមានអ្នកខ្លះទៀតថាជាក្រុមរបស់អ្នកផ្សេងទៀតអ្នកប្រាជ្ញផ្សេងទៀតដែលបង្កើតទំនប់ក្នុងកາງនេះឯងប៉ុន្តែបើយើងមើលទៅវាហាក់បីដូចជាអារម្មណ៍របស់ព្រះបាទដាវីតដែលមាននៅក្នុងនោះឯងដោយសារតែវាទំនប់ក្នុងកາງយើងត្រូវដឹងថាវាបង្ហាញនៅក្នុងទំនប់ក្នុងកາງនេះបានបង្ហាញថាពេលណាដែលយើងទាំងគ្នាមិនពេញចិត្តនឹងព្រះបន្ទូលរបស់ព្រះអង្គតើមានព្រះបន្ទូលដែលលោកអ្នកមិនពេញចិត្តដែរអត់មានព្រះបន្ទូលខ្លះដែលខុសពីបំណងចិត្តរបស់លោកអ្នកមែនអត់ដែលលោកអ្នកមើលទៅហើយលោកអ្នកមិនអាចទទួលយកបានពីព្រោះពេលនេះលោកអ្នកជួបប្រទះនឹងបញ្ហានៅមុខលោកអ្នកពេលដែលលោកអ្នកជួបនឹងបញ្ហាលោកអ្នកគិតតាមរបៀបដែលរបស់លោកអ្នកអាចគិតឃើញមិនអញ្ចឹងទេថាត្រូវតែដោះស្រាយបញ្ហាហ្នឹងនេះអញ្ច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 េះបើលោកអ្នកឧបមាថាលោកអ្នកពេលដែលលោកអ្នកមានជំងឺលោកអ្នកឈឺតើលោកអ្នកទៅអីរ៉ពេតនឹកខិតឃើញដំបងបផុតទៅរ៉ពេតមិនអញ្ចឹងទេចុះបើលោកអ្នកចាប់ពាក់លុយគេហើយអត់លុយសងតើលោកអ្នកគិតឃើញអីគិតឃើញថាទៅចាប់ពាក់ថែមមែនអត់បាទអានេះជានេះបាទត្រូវហើយទៅខ្ចីគេដើម្បីមកដោះបំណុលមែនអត់មែនថាទៅរកស្អីដើម្បីដោះបំណុលទេអញ្ចឹងដែរបងលោកអ្នកទៅឈឺលោកអ្នកទៅរកពេទ្យណាគឺលោកអ្នកទៅបន្ថែមជំងឺមួយទៀតដោយសារថ្នាំពេទ្យជាជំងឺជាប្រភេទនៃអាវុធមុខ2យ៉ាងថែមមួយទៀតណាអាដូច្នេះលោកអ្នកត្រូវដឹងថាពេលដែលលោកអ្នកមានបញ្ហាតោះហ្នឹងលោកអ្នកតើលោកអ្នកទៅរកអ្នកណានៅក្នុងហ្នឹងលោកអ្នកគិតដបងបំផុតបើលោកអ្នកគិតថាខ្ញុំឈឺខ្ញុំទៅរកពេទ្យលោកអ្នកនឹងមិនដែលឃើញបច្ចេកទេសរបស់ព្រះនៅក្នុងជីវិតលោកអ្នកទេយល់អត់ពីព្រោះអានោះគឺជាអ្វីដែលយើងទាំងអស់គ្នានឹកឃើញគិតដល់នៅក្នុងជីវិតរបស់យើងព្រោះយើងស្មនឹងអាទាំងអស់នឹងរួចហើយដូច្នេះយើងនឹងមិនដែលឃើញបច្ចេកទេសរបស់ព្រះទេតែឈឺប្រយណាប៉ុន្តែពេលដែលលោកអ្នកចាប់ផ្ដើមជំពាក់គេលោកអ្នករត់ទៅណាទៅជំពាក់គេថែមនេះគឺជាអ្វីដែលលោកអ្នកគិតដល់ប៉ុន្តែលោកអ្នកភ្លេចគិតថារត់ទៅរកព្រះជាម្ចាស់ពីព្រោះហេតុអីបានជាយើងទាំងអស់គ្នាមិនរត់ទៅរកព្រះពីព្រោះព្រះអត់មានលុយសងទេមែនអត់មិនដែលឃើញព្រះអង្គណាដាក់លុយក្នុងធនាគារទេអត់ដែលឃើញទេមិនដែលឃើញព្រះអង្គមានលុយទុកគរនៅក្នុងផ្ទះទេអត់មានទាំងអស់ដូច្នេះយើងអ្វីដែលយើងមានដែលយើងមើលឃើញគឺរត់ទៅរកធនាគារបានមានលុយនៅក្នុងធនាគារនោះឯងតែពេលនោះយើងមិនមែនរត់ទៅដោះបំណុលទេយើងរត់ទៅខ្ចីថែមអញ្ចឹងយើងនឹងជាពាក់គេកាន់តែច្រើនទៅច្រើនទៅច្រើនទៅក៏ប៉ុន្តែយើងត្រូវដឹងថាព្រះជាម្ចាស់ដែលប្រទានម៉ាណាមកឲ្យជនជាតិអ៊ីស្រាអែលព្រះអង្គក៏អាចប្រទានម៉ាណាឲ្យអ្នករាល់គ្នាដែរអាមែនម៉ាណាគឺជានំមួយដែលមកពីឋានសួគ៌
ដែលមិនផលិតនៅក្នុងប្រទេសអាមេរិកមិនផលិតនៅក្នុងអាស៊ីមិនផលិតនៅក្នុងអឺរ៉ុបទេផលិតនៅផ្ទះរបស់ព្រះដូច្នេះព្រះអង្គក៏អាចឲ្យលោកអ្នកដែលមានបញ្ហាចេញរួចដែរអាមែនសូមលោកអ្នកក្រោកឈរឡើងបងប្អូនសូមគ្រាន់តែបន្ថែមបន្តិចទៀតទៅមុខបន្តិចទៀតជាមួយព្រះជាម្ចាស់បន្ថែមមកជំហានទៀតបើលោកអ្នកកំពុងតែឈរនៅកន្លែងណាសូមបន្ថែមមកជំហានទៀតនៅក្នុងជីវិតរបស់លោកអ្នកទៅចិត្តព្រះអង្គហើយពេលនោះលោកអ្នកនឹងឃើញពីការអស្ចារ្យដែលមាននៅក្នុងជីវិតរបស់លោកអ្នកបន្ថែមមួយជំហានទៀតកុំឈរនៅកន្លែងដដែលបើលោកអ្នកខ្វះជំនឿលោកអ្នកថែមមកជំហានទៀតទៅមុខព្រះអង្គសូមលោកអ្នកតាមមកជំហានទៅលោកអ្នកនឹងចំណេញពីជំហានមូលហេតុអីពីព្រោះពេលដែលលោកអ្នកឈានមួយជំហានទៅរកព្រះព្រះក៏នឹងឈានមួយជំហានមករកលោកអ្នកដែរដូច្នេះលោកអ្នកចំណេញពីជំហានពេលដែលលោកអ្នកឈានទៅរកព្រះអង្គអរគុណព្រះយេស៊ូវគ្រីស្ទអរគុណព្រះពេលវេលាដែលព្រះអង្គបានប្រទានសម្រាប់ទូមង្គមរាល់គ្នាព្រះអង្គដែលជាព្រះសូមឲ្យកូនកូនទាំងអស់គ្នាបានយល់អំពីបំណងផាតីរបស់ព្រះអង្គឲ្យទូមង្គមទាំងអស់គ្នាអាចប្រតិបត្តិតាមព្រះបន្ទូលរបស់ព្រះអង្គផ្ទាល់ព្រះអង្គដែលជាព្រះហើយសូមឲ្យអស់អ្នកដែលខ្វះជំនឿបានមានជំនឿរឹងមាំឡើងឲ្យគេឈានចេញមួយជំហានទៀតដើម្បីឃើញការអស្ចារ្យដែលព្រះអង្គប្រទានឲ្យប្រគេផ្ទាល់ព្រះអង្គដែលជាព្រះសូមឲ្យអស់អ្នកដែលមិនយល់ពីព្រះបន្ទូលរបស់ព្រះអង្គឲ្យគេបានយល់អំពីព្រះបន្ទូលរបស់ព្រះអង្គហើយគេឲ្យតម្លៃព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលដែលសច្ចរិតជាព្រះបន្ទូលដែលផ្ដល់ឲ្យគេបានចម្រើនឡើងព្រះអង្គដែលជាព្រះសូមប្រទានពរដល់បងប្អូនទូមង្គមដែលបានស្ដាប់ព្រះបន្ទូលនៅថ្ងៃនេះហើយសូមឲ្យគេបានពោពេញទៅដោយព្រះវិញ្ញាណដែលគង់នៅក្នុងជីវិតគេផ្ទាល់គុណសូមអរគុណសូមថ្វាយគ្រប់ការទាំងឡាយថ្វាយបងប្អូនទូមង្គមនៅថ្ងៃនេះថ្វាយផ្ដាច់ដល់ទ្រង់ក្នុងព្រះនាមរបស់ម្ចាស់យេស៊ូវគ្រីស្ទបើព្រះបន្ទូលប៉ះពាល់ដល់ចិត្តលោកអ្នកទាំងអស់គ្នាដែលជាអ្នកថ្មីហើយលោកអ្នកចង់ថ្វាយខ្លួនទៅដល់ព្រះជាម្ចាស់សូមអញ្ជើញឡើងមកយើងមានអ្នកដឹកនាំនាំលោកអ្នកថ្វាយខ្លួនដល់ព្រះបើលោកអ្នកមានបញ្ហានៅក្នុងជីវិតហើយចង់បានសេចក្តីអធិស្ឋាន